បាទសូមជំរាបសួរដល់បងបងបំពេញទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទអឺថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទសូមធ្វើការអឺថតជាខ្សែវីដេអូមួយទៀតតាក់តងទៅនឹងជំងឺអឺភ្នែកឡើងបាយអឺដែលយើងហៅថា cataract ណាសំឡេងហៅថា cataract ណា cataract នឹងភ្នែកឡើងបាយណាវាមានអឺ cataract វាមាន glaucoma ណាសម្រាប់យើងគួរទៅយល់ឡើយ បោះជំងឺទាំង lain ហ្នឹងជាទូទៅបើសិនតែយើងចង់គេចផុតអាហ្នឹងយើងគួរយល់ឬក៏ថាវាកើតលមុំលមុំយើងអាចដោះស្រាយបានអាហ្នឹងក៏យើងគួរយល់ដែរបើសិនយើងអត់យល់ទេវាអត់មានវិធីនានាការពារហើយឬក៏លមុំលមុំហ្នឹងក៏អាចនឹងថាយើងរកកន្លែងដោះស្រាយអត់ត្រូវក៏មានដែរជាពិសេសវិធីនានាការពារណាដូចនេះខ្ញុំបាទតំណាងក្រុមហ៊ុន DBC ធ្វើជាខ្សែវីដេអូបង្ហោះជូន នៅជាសាធារណៈឲ្យបងប្អូនលោកតាលោកនិយាយនឹងបានជ្រួតជ្រាបបានមានចំណេះដឹងហើយបើសិនថាឯងចង់ការពារចង់ដោះស្រាយនៅតាណាមិនតាន់ចេញទេអាចជើញមកក្រុមហ៊ុន MBC បាទពួកក្រុមហ៊ុន MBC យើងជាក្រុមហ៊ុនដែលមានជំនាញមានប័ណ្ណពិសោធន៍ផ្នែកខាងសុខភាពនឹងជាង20ឆ្នាំមកហើយណាយើងមានផលិតផលល្អៗជាច្រើនជាពិសេសផលិតផលបែបធម្មជាតិនៅផលិតផលសុទ្ធតបែបធម្មជាតិយើងអត់យកផលិតផលអនអនយកមកចែកចាយទេណា បាទចឹងឥឡូវនេះកុំឲ្យខាត់ពេលពលិះខ្ញុំបាទសូមអញ្ជើញបងបងបងអូនជាពិសេសដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube ណាគឺសូមបញ្ជាក់ជូនថាប្រព័ន្ធ YouTube របស់ក្រុមហ៊ុន NBC គឺ NBC ពលិសុខភាពបាទ NBC នឹងជាភាសាអង់គ្លេសយើងឃើញក្នុងនឹងស្អាបហើយដកឃ្លាបន្តិចមកអសរខ្មែរពលិសុខភាពណាហើយเพจនឹងក៏ចឹងដែរណាក្នុងเพจ Facebook នឹងគឺ NBC ពុនលឺសុខភាពដូចគ្នាបានន័យថាអឺ channel YouTube ក៏ ABC ពលឺសុខភាព page ក៏ ABC ពលឺសុខភាពណាបាទ page មានមួយទៀតគឺឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Lee Hou បាទ Pang Lee Hou បាទបាទ PAANG នឹងក្នុងហ្នឹងមើលស្រាប់អីណាបងបងប្អូនចេះភាសាអង់គ្លេសនឹង PAANG ដកក្លៀនតិចទៅ L W E H O U V បាទហើយមួយទៀតនោះគឺ Pang Lee Hou ដែរ ABC ទៀត បាទនិយាយហៅ EBC ខាងកៅអៅអញ្ចឹងណាបាទហើយលេខទូររស័ព្ទមាន3ប្រព័ន្ធបាទមានប្រព័ន្ធ012និងប្រព័ន្ធ015ហើយប្រព័ន្ធ088និយាយដល់ໃຄលេខដូចគ្នាទាំងអស់កតុយណាខុសថែមតលេខ8មួយក្នុង088ហ៎ព្រោះ083 7លេខណាអញ្ចឹងប្រព័ន្ធ012 015កតុយវា98 11 25 98 11 25ណាហើយ088ហ្នឹងគឺ time line 8មួយទៀតទៅកតុយហ្នឹងគឺ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទសម្រាប់បងៗប្អូនៗទាំងអស់បើសិនជាចំណាប់ចាប់អារម្មណ៍ក្នុងការដោះស្រាយបញ្ហាសុខភាពផ្សេងផ្សេងក៏ដោយតកតងនឹងផ្នែកឡើងបាយក៏ដោយអាចតកតងមកក្រុមហ៊ុន ABC សួរនោមព័ត៌មានអីបន្ថែមណាបាទអញ្ចឹងយើងចូលទៅដល់ជំងឺផ្នែកឡើងបាយណាដែលយើងហៅថា cataract nget trick បើសាអង់គ្លេសណាអញ្ចឹងផ្និចឡើងបៃហ្នឹងអញ្ចឹងយើងមើយើងមើពណ៌ឃើញទេបាទយើងមើពណ៌ឃើញទេផ្និចឡើងឡើងឡើងសយ៉ាងឡើងសឃើញទេកដាលណាឡើងសអញ្ចឹងយើងមើតើឃើញឃើញឡើងឡើងពណ៌ស្កះពណ៌សឡើងហ្នឹងបើលេងឃើញអានឹងចាប់ລະងឹតឈឹងដល់មកបាទដល់ថ្នាក់អញ្ចឹងហើយមនុស្សណាក៏អាចដែរណា អ្នកណាក៏អាចមានជាជំងឺភ្នែកឡើងបាយដែរជាពិសេសវ័យចាស់ហ្នឹងដែរតែចាស់ទៅហើយគឺបិ chond ជំងឺអស់ហ្នឹងណេះអញ្ចឹងហើយបានថាយើងគួរតែមានកម្មមានមានការយល់ដឹងដើម្បីធ្វើយ៉ាងណាជាវិធីនៃការការពារយើងគួរតែមានការយល់ដឹងណាជាស ਾਇ អីបិស្រែអាននេះវាឡើងបន្តិចទៅពលឺ វ <camina> ាស្រែនឹងឡៅអានេះមិនស្ូវអានេះស្រីលងិតអានេះមិនស្ូវភ្លឺទៅនេះអីគេអូខេនេះហ្នឹងអូខេអញ្ចឹងផ្ចេកឡើងបាយណាអញ្ចឹងយើងដឹងបាទវាមានរូបរាងលក្ខណៈអញ្ចឹងផ្ចេកឡើងបាយណាបងបងប្អូនអាចយល់ហើយឥឡូវយើងនិយាយពីស្꾥ពាកណាផ្ចេកឡើងបាយយើងដឹងហើយអ្នកណាក៏ដឹងដែរផ្ចេកឡើងបាយហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែ ឲ្យដឹងឲ្យស៊ីជំរុយយល់តាមគឺមិនតាន់ច្បាស់ទេអញ្ចឹងគេហៅធ្វើការពញ្ញល់ណាឲ្យបងបងបងនោះបានជ្រៀបសិនណាអញ្ចឹងពញ្ញល់ពាក្យថាអឺភាសាអង់គ្លេសហៅថា ice lens អឺយើងខ្មែរយើងគេបកច្រើនយ៉ាងខ្លះគេថាកែវភ្នែកខ្លះគេថាកញ្ចក់ភ្នែកអីយ៉ាងណាបើយើងបកកែវភ្នែកអញ្ចឹងទៅណាបាទប៉ុន្តែកែវភ្នែកនោះតែណាដែលយើងយើងគូយល់ថានៅតែណាដែលគេហៅថា lens ណា lens ហ្នឹង ដូចយើង contact lens contact lens អាកែវគេដាក់ពាក្យសព្ទនិមិត្តទៅណាបាទអ្នកខ្លះគេខ្ជិលចង់ពាក្យဝែនតាជាងគេដាក់ contact lens អីយ៉ាងទៅបាទអញ្ចឹងយើងយល់ពាក្យថាកែវភ្នែកប៉ុន្តែប៉ិនប្រភាសាខ្មែរយើងបកថាអញ្ចឹងប៉ុនយើងប្រើពាក្យប្រភាសាអង់គ្លេសថា lens ណ né, ា lens ហ្នឹងគេថាយើងកែវដូចដោយអាកែវយឹតហ្នឹងគេហៅ lens ដូចគ្នាឬក៏កាមេរ៉ាអាកញ្ចក់វាមុខហ្នឹងគេហៅ lens ណាដូចគ្នាភាសាអង់គ្លេសណា អ្នហ្នឹងកញ្ចក់ឬកែវភ្នែកឬកាលថាកញ្ចក់ភ្នែកក៏បានអាហ្នឹងវាយើងនិយាយទៅបន្តិចយើងយើងដឹងយើងដឹងថាយ៉ាងម៉េចចឹងយើងថាកញ្ចក់ភ្នែកមានតួនេទីសេរេពុនលឺដែលរត់ឆ្លងកាត់វាដើម្បីបង្កើតរូបភាពឲ្យច្បាស់នៅទីតាំងណាមួយឥឡូវអា lens ហ្នឹងគឺមួយណានេះ lens នេះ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 យើងមើលរូបភាពនេះឃើញទេបាទនេះនេះនេះមិនមែនអាកញ្ចក់នៅក្រៅនេះទេណាគឺជាគោនីគោនីណា អានិវានៅក្នុងនេះនេះនេះក្នុងនោះអាអសមកដុំណាណាអានឹងគេហៅថា lens ដែរណាហើយពលឺវាចូលណាពលឺវាចូលតាមកញ្ចក់ធំនេះអា கோ នីនេះចូលទៅចូលទៅចំអាកន្លែងហ្នឹងបាទហើយអាកញ្ចក់ហ្នឹងវាវាមានទូនីតិទាញបង្រួញណាពលឺហ្នឹងឲ្យຕົកផ្នែកខាងក្រៅនៃនៃខាងក្រៅនេះដើម្បីឲ្យចាប់រូបភាពណាចាប់រូបភាពឃើញណាអញ្ចឹងអាកញ្ចក់ភ្នែកហ្នឹងគឺគឺអាអន្តិចមុខហ្នឹងអា អពុសុរហ្នឹងអាហ្នឹងហៅ lenser lens ហើយវាបញ្ហាហ្នឹងវាបញ្ហាហ្នឹងណាអាកូននេះវាមិនសូវជាមានបញ្ហាប្រមាណលើកលែងយើងប៉ះពីអីចឹងណាប៉ុន្តែបញ្ហាចោតដែលតកតងនឹងរឿងឡានបាយភ្នែកហ្នឹងតកតងអាហ្នឹងណាអញ្ចឹងភ្នែកយើងវាមានតង់វាមានកញ្ចក់មុខមួយបានក្រោយទៀតគេទេច្រើនតង់អញ្ចឹងណាវាមានច្រើនតង់អញ្ចឹងហើយបានឲ្យបងប្អូនអ៊ំអ៊ុំលោកតាលីយីហ្នឹងប្រិមត្តអតដែលកំពុងទស្សនាតាមប្រព័ន្ធ អឺ YouTube ណាដែលខ្ញុំមានការផ្សាយតាម Facebook តាមអីដែរហ្នឹងហើយនឹងវត្ថុអញ្ចឹងយើងស្កល់ពាក lens ហ្នឹងឲ្យច្បាស់គេណាកញ្ចក់ភ្នែកនឹងច្បាស់ណាអញ្ចឹងអ្វីដែលចង់ណែនាំថ្ងៃហ្នឹងគឺអាកញ្ចក់ភ្នែកហ្នឹងអាអាឡៃហ្នឹងកុំមិនមែនកែវភ្នែកទាំងមូលចេះទេអាកែវភ្នែកទាំងមូលរឿងផ្សេងអាហ្នឹងអឺអញ្ចឹងតេតទុកភ្នែកលង្កបាច់តេតទុកអាហ្នឹងឯងតេតទុកអាហ្នឹងបាទតេតទុកអា lens ហ្នឹងណាអញ្ចឹងហើយបានពេលខ្លះគេពាក់គេពាក់អឺ អ្នកជាពៈវិនតាអីចឹងគេពៈអាហ្នឹងណាហើយអាហ្នឹងវាមានតួនាទីជួយអាកញ្ចក់ភ្នែកហ្នឹងណាដើម្បីឲ្យវាច្បាស់ឲ្យវាសេរីច្បាស់ណាអាកញ្ចក់ក្រាវនេះរឿងផ្សេងប៉ះកញ្ចក់ក្រាវបញ្ហាក៏ដូចគ្នាអញ្ចឹងប៉ះតែគាត់ថាអាកញ្ចក់ក្រាវនេះវាវាពាក់ព័ន្ធរឿងផ្សេងមួយទៀតប៉ះបញ្ហាខាងក្នុងណដែរយើងអាចស្អាតទៅអាហ្នឹងគឺចាស់ទៅតិចប៉ុណ្ណោះមិនសូវផតប៉ុណ្ណាទេណាដែរចាំឲ្យបងៗប្អូនៗបានជ្រាបបានយល់ហ្នឹងគឺអាកញ្ចក់ខាងក្នុងហៅថា lens ហ្នឹងឯង អញ្ចឹងយល់ណាយើងហៅថាកញ្ចក់ភ្នែកឬកែវភ្នែកប៉ុន្តែឲ្យយល់ពាក្យថាហ្នឹងនៅទៅណាព្រោះភ្នែកយើងបើយើងនិយាយកែវភ្នែកនេះមនុស្សយើងច្រឡំមកក្រៅនេះច្រឡំមកភ្នែកក្រៅហ្នឹងណាច្រឡំអាកញ្ចក់នឹងកែវណាគេណាច្រឡំយ៉ាងអញ្ចឹងគឺអត់និយាយវាកែវហ្នឹងនិយាយវាក្នុងនេះព្រោះបញ្ហាបញ្ហាក្នុងនេះបាទអញ្ចឹងនឹង យើងដឹងថាទួលនីតិវាមិញហ្នឹងយ៉ាងម៉េចអាហ្នឹងអាហ្នឹងយកតែទួលនីតិវាមិញណាទួលនីតិវាមិញហ្នឹងគឺជួយសារ៉េពលឺចាប់ពលឺមកចឹងដូចខ្ញុំមើលឃើញពលឺចឹងទៅចាប់មកចាប់មកចូលក្នុងកន្លែងចោតហ្នឹងកន្លែងចោតហ្នឹងបញ្ជូនរូបភាពទៅហើយបានឆ្លោះមកណាបងរួយយករូបភាពហ្នឹងនៅដំណាយើងមើលដឹងឃើញណាហើយតាអាហ្នឹងខូចអីមើលមិនបានបញ្ជូនបៃតងចង្កល់ចង្កល់រូបភាពមួយបៃតងទៅពី2ពី3អីចឹងទៅបាទអាហ្នឹងបើសិនវាខូចអា ណ៎អានឹងអាចអាចអញ្ចឹងអញ្ចឹងបាទនឹងសំខាន់ណាស់អានឹងត្រូវថ្លាត្រូវស្អាតត្រូវអត់មានអ្វីប៉ះពាល់ណ៎ត្រូវអត់មានអ្វីប៉ះពាល់បើសិនទៅវាមានមានផលខូចអញ្ចឹងនិយាយថាដំណើរការខូចរបស់វាអានឹងគឺថាទៅជាបញ្ហាណ៎ទៅជាវាចាប់ចាប់អត់បានរូបភាពហ្នឹងវាទៅជាបែកណ៎ព្រិល2 3 4 5អីចឹងទៅក៏មានបាទអញ្ចឹងហើយបានថាអានឹងវាមានទូនីតិសំខាន់ហើយវានៅខាងក្នុងណ៎វានៅខាងក្នុងមិនមែននៅក្រៅទេណាមិនមែននៅក្រៅភ្នែក cái bật bằng kéo chơi đi nó nóng nọ nhé mà đang đang vừa là ở chơi điểm chân ở bỏ bỏ bán bạn đằng họ dân giấy bị này là bài mấy nhóm anh vô là vô là chắc là lấy dân giấy bị bài cái nhà là mơ rụp hiệp này cái đấy nè rụp hiệp là cái đấy sò mà đồng là mà sò cả đá là nè sò sò sù như này nè này nè cái này và đây cái này chia sợi cái này rụp hiệp này sò cả đá cái này បាទភ្នែកឡើងបាយជាប្រភេទជំងឺដែលធ្វើឲ្យកែវភ្នែកស្រអាប់ជាប្រភេទជំងឺអាណឹងជំងឺដែរណាធ្វើឲ្យកែវភ្នែកស្អាប់បាត់បង់សមត្ថភាពមើលឃើញច្បាស់ភ្នែកឡើងបាយកើតឡើងបន្តិចម្ដងបន្តិចម្ដងហើយអាចបះពាល់ដល់ភ្នែកម្ខាងឬក៏សងខាងបាទជាជាជាប្រភេទជំងឺដែលបះពាល់ដែលធ្វើឲ្យភ្នែកស្អាប់ឃើញទេ បាទធម្មតាអាចអត់ឡើងបាយអានឹងធម្មតាអ៊ីចឹងទៅឥឡូវមើលមើលភ្នែកគេនេះអត់ឡើងបាយប៉ណ្ណេះវាអាចណែនេះសងខាំងគេណែបាទយើងនិយាយណែនេះសងខាំងហ่ะបាទនេះសងខាំងណែមានអីនេះគេអាចមានមកខាងមកខាងនេះមកខាងនេះអត់ស្ូវទេហ្នឹងមកខាងនេះបែរអាចហ្នឹងបើយើងបើកមើលទៀតមិនអាចជួនកាលយើងមើលភ្នែកទៅទេមិនដឹងណាបើសិនគេប្រើនេះទៅមិនអាចមើលឃើញពួកវានៅតិច នៅវិញនៅតិចបើស្អិននៅក្នុងកើតរីវាខ្លាំងអានឹងបើមើលឃើញដូចតែឡើសស្គូសអញ្ចឹងបងអានឹងឃើញណាមើលផ្នែកលើទេមើលឃើញប៉ណ្ណចង្កល់វានៅតិចក៏យើងពិបាកមើលដែរអញ្ចឹងគេប្រើឧបករណ៍មើលអានឹងប្រើឧបករណ៍មើលណាបាទនេះចង់បញ្យល់ជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងរឿងផ្នែកឡើងបាយអញ្ចឹងវា we are អាក aléng តិចជក់ផ្នែកនេះចាប់ដើមស្អាតអត់ថ្លាបើយើងអត់ឡើងបាយឥឡូវដូចតែខ្ញុំយើងផ្នែកខ្ញុំអត់ឡើងបាយប៉ណ្ណវាថ្លាមើលទៅថ្លាឃើញទេអឺហើយដល់ អញ្ចឹងស្អាប់ម្ដងតិចម្ដងតិចតាមពិនជាងឺហ្នឹងវាមិនមែនទៅចាប់ដើមលលុយទេវាបកកបញ្ហាយូរហើយបាទបកកបញ្ហាហ្នឹងគឺតែយូរខែយូរឆ្នាំប៉ុន្តែភាកច្រើនដែលយើងសង្កេតទៅមនុស្សយើងអឺបើវាមិនមិនទៅអីបើវាមិនទាន់ជាបញ្ហាចោតយើងក៏មិនសូវជាអើពើណាមិនសូវជាយកចិត្តទុកដាក់ណាលึกលែងតែវាដល់ថ្នាក់ទ្រមលែងបានអាហ្នឹងបានយើងចាប់ដើមរលដំណោះស្រាយអាហ្នឹងភាកច្រើនជាងឺគឺអ៊ីចឹង បាទមិនថារឿងភ្នែកឡើងបាយជាជំងឺអីក៏ដោយពីជ្រៅដែលយើងសង្កេតឃើញគឺតែតែទុកតទៅតែធ្ងន់ហ្មងអានេះវារលតំណស្រាយក្បាលមិនអញ្ចឹងទេអត់រលហ្មងតំណស្រាយហ្នឹងណាបាទអញ្ចឹងអានេះជាជំងឺមួយដែលខ្ញុំចង់បង្ហាញថាវាមិនមែនតែកើតឡើងទេភ្នែកឡើងបាយវាយូរមកហើយបាទយូរហើយប៉ុន្តែក៏ម្ដងតិចម្ដងតិចម្ដងតិចរាប់ខែឆ្នាំអញ្ចឹងទៅណា4-10ឆ្នាំអញ្ចឹងមកហើយជាពិសេសវ័យតែចូលវ័យដល់ចាប់ដើមពី50ឡើងហើយបើឈោមណា ប <tiếng> Nà, Nà, ិជុំចាប់ដើមអ៊ីវទៅអ៊ីវទៅអាហ្នឹងនេះចង់យ៉ាងចឹងណានៅផ្នែកឡើងបាយហ្នឹងគឺបិជុំអញ្ចឹងខ្សែឡើងលឺយាយទៅខ្សែឡើងលឺខ្សែ5 50អីហ្នឹងស្អើទៅបិជុំហើយនៅអាជំងឺផ្នែកឡើងបាយហ្នឹងអញ្ចឹងបើយើងម្នាក់ម្នាក់ត្រូវផលិតមើលខ្លួនឯងបាទរោគសញ្ញានៃផ្នែកឡើងបាយឥឡូវមើលរោគសញ្ញាឲ្យដឹងអានោះគេថាអីឥឡូវចុងកាល់វានៅតិចតួយយើងមើលមិនសូវច្បាស់អឺណែមិនទាន់សូវដឹង ណាដោយសារវាមិនស្ទាន់ដឹងតែខ្លួនឯងទៅនៅមើលរឿងច្បាក់គូសំដែរអញ្ចឹងណាអញ្ចឹងយើងគួរតែដឹងរោគសញ្ញាខ្លះៗដែលវាបង្ហាញបើណាបើយើងគិតទៅអាបង្ហាញហ្នឹងច្រើនតែធ្ងន់ដែរហ្នឹងណាច្រើនតែមិនធ្ងន់ដែរហ្នឹងបើវាបង្ហាញយើងដឹងហ្នឹងបាទអញ្ចឹងរោគសញ្ញាផ្នែកឡើងបាយមើលព្រិលព្រិលបាយផ្សែងបាទបើសិនបើមើលទៅរៀងព្រិល ណ៎តិររូបភាពអញ្ចឹងឃើញឆ្កែមើលអត់ច្បាស់ហាក់ឃើញឆ្កែមើលអត់ច្បាស់រូបភាពអញ្ចឹងមានរឿងព្រិលឬបាយផ្សែងណាអានឹងជាសញ្ញាឲ្យបើស្ិនក្នុងករណីបាយផ្សែងអញ្ចឹងអានឹងលេីលកឲ្យណាបាទហើយមុននឹងទៀតបើតាមតាមត្រូវលេីលកឲ្យមុននឹងទៅទៀតបាទមិនចាំអាចដល់ថ្នាក់បាយផ្សែងអញ្ចឹងឲ្យនិយាយទៅណាបាទអានេះចំណុចទី1ព្រិលព្រិលបាយផ្សែងណាមើលបើស្ិនក្នុងករណីយើងមើលទៅរៀងដូចផ្សែងផ្សែងអានឹងជួនកាលវាមិនដល់ថ្នាក់ អានិច្ចសញ្ញាបង្ហាញបាទរោដដោះស្រាយហើយណាកុំទុកកុំទុកបើមិនចឹងទេដល់ធនឹងមិនបាមើលពន្លឺបៃតទៅជើអន្តរនុក៏មានដែរអានឹងបញ្ចូលអក្សរធនឹងមើលនោះអានឹងចង់និយាយធនឹងណាចង់និយាយជូលដល់កម្រិតមួយគេហៅឡើងបៃតស្រុងណាមើលទៅឃើញអន្តរនុបដោយមើលភ្លឺចឹងគឺចាំងពេញក្នុងអខព្រិលវាអត់ច្បាស់ណៃណាមួយវាអត់ច្បាស់ណៃណាមួយណា បាទអញ្ចឹងអានឹងមើលទៅបាយទៅយេឥណ្ឌូនូណាពលឺអាមើលពលឺបាទអកាន់តលែងច្បាស់នៅពេលយប់បាទមើលពេលយប់នឹងលែងលែងច្បាស់ណាបើសិនតែមេឃរៀងរងឹតទៅកាន់លែងច្បាស់ធម្មតាវាអញ្ចឹងហើយព្រោះភ្នំមេឃថ្ងៃមេឃថ្ងៃចេះនឹងអឺមិននឹងច្បាស់ផងឲ្យជាប់ម្មម៉េឃរងឹតទៅទៀតអានឹងហិតតែយ៉ាប់ទៀតហើយយប់ទៀតហិតតែយ៉ាប់ទៀតហើយមែនដូចច្បាស់ហើយវាយល់ណាបាទ និងចំណុចមួយទៀតរោគសញ្ញាដែលឲ្យយើងដឹងចំណុចមួយទៀតគឺងាយនឹងទទួលរងពលិលចាញ់ពលិលបាទងាយទទួលរងពលិលចាញ់ពលិលបាទនេះថាគាត់នៅពលិលម៉ោនឹងយើងធ្លាក់ភ្នែកបណ្ដោយបាទពលិលចាំងម៉ោធ្លាក់ភ្នែកបណ្ដោយអានឹងចាប់ដើមហ្នឹងណាបាទចាប់ដើមហ្នឹងអានឹងអានឹងអត់ស្រួលទេណាហើយបើយើងគិតទៅគឺថាក្រុមមនុស្សចាស់ទាំងអស់បិឈមទៅថ្ងៃក្រោយណាក្រុមគ្នាហ្នឹងហើយសម្បိုင်းឥឡូវបិឈមខ្លាំងទៀត មិនដូចសម័យមុនហ្នឹងសម័យឥឡូវហ្នឹងគឺខ្លាំងយោមែនទែនជាពិសេសហ្នឹងសម័យអាពលឺចឹងចឹងអាហ្នឹងខូចហ្នឹងខូចភ្នែកហ្នឹងពលឺចឹងចឹងអាហ្នឹងក្បពុះខ្ញុំក៏មើលអាហ្នឹងក៏ខូចខ្ញុំក៏ខូចដែរប៉ុន្តែធ្វើម៉េចអាហ្នឹងតាមហ្នឹងបើយើងកែតម្រូវខ្លះយើងអឺគួរតែយល់ដឹងខ្លះចឹងយើងយើងដោះស្រាយបណ្ដើបណ្ដើចឹងទៅណាបាទចឹងបើសិនភ្នែកហ្នឹងចាញ់ពលឺងាយចាញ់ពលឺងាយទទួលរងពលឺណាអាហ្នឹងគឺជាសញ្ញាឲ្យហីណា បាទចំណុចមួយទៀតត្រូវការភ្លើងច្បាស់ពេលអានសភៅណាបាទសិនអានសភៅអានអីយើងត្រូវការភ្លើងឲ្យច្បាស់ពួកភ្នែកយើងអន់អាហ្នឹងភ្នែកអន់ហ្នឹងបាទតែចាប់ដៅបាយបដៅបដៅឲ្យហ្នឹងចាប់ដៅបាយបដៅបដៅណាបាទអាហ្នឹងតើអត់ភ្លើងនោះភ្លឺច្បាស់មើលឃើញបើមិនច្បាស់ទេមើលមិនឃើញទេបាទនេះជាសញ្ញាដើម្បីយើងដឹងណាចឹងបងបងបងស្ដាប់ទៅយល់ទៅ ណ៎បើសិនក្នុងករណីវាមានអញ្ចឹងអញ្ចឹងសម្រាប់យើងអានឹងយើងគួរតែមានវិធានការហើយណ៎កុំទុកឲ្យវាដល់ថ្នាក់វាធ្ងន់នាំតែយើងពិបាកដោះស្រាយតថ្ងៃក្រោយហើយជាពិសេសចំណាយលុយចំណាយកាក់ច្រើនអ៊ីចឹងទៅ។បាទបដូរវ៉ៃតាញឹកញាប់បើសិនក្នុងករណីបដូរវ៉ៃតាញឹកញាប់អានឹងក៏ជាសញ្ញាដែរ។បាទវ៉ៃតានោះអត់ត្រូវត្រូវអាប្លេតហ្នឹងតិចទៀតដូរចោលទៅតិចទៀតដូរចេញ។ ម៉ែមិនពាក់មួយរອບខែរອບឆ្នាំអីបដូរញឹកញាប់អានឹងជាបញ្ហាហើយណាប៉ុន្តែវ៉ៃតានឹងវ៉ៃតាពាក់ឲ្យភ្លឺណាបាទវ៉ៃតានឹងពាក់ឲ្យភ្លឺពាក់វ៉ៃតាមិនញោពាក់ពាក់ឲ្យភ្លឺបាទអានឹងអានឹងចង់បយៈអញ្ចឹងមិនអាវ៉ៃតាគេពាក់លោឆាយអីទេមិនទេណាផ្សេងអានឹងតិចគេដូរវ៉ៃតាញឹកញាប់ណាប៉ុន្តែវ៉ៃតាគេពាក់សំបីសម្អាតដើម្បីទប់កំដៅដើម្បីហឺហាអីអានឹងរឿងផ្សេង បាទអញ្ចឹងដូវ៉ែនតាយកញោមវ៉ែនតាជួយជួយភ្នែកហ្នឹងមើលពណ៌ស្រអាប់ទៅស្រអាប់ទៅបាទពណ៌មើលទៅមើលទៅស្រអាប់បាទវាអត់ច្បាស់ថាពណ៌ណាមួយហើយវាអ៊ីវទៅអ៊ីវទៅដូចយើងភ្លើងទៀនចង់ឫលត់អញ្ចឹងបាទអាហ្នឹងក៏ជាសញ្ញាបញ្ជាក់អំពីភ្នែកហ្នឹងអន់ដោយសារវាបាយភ្នែកហ្នឹងឯងណាដោយសារវាបាយភ្នែកណាអញ្ចឹងយើងមើលសញ្ញាទាំងអស់ហ្នឹងទៅណាបើសិនបើកើតឡើងចំពោះយើងអាហ្នឹងគឺជាបញ្ហាហើយ ມືទៅព្រឺໃບផ្សែងນະព្រឺໃບផ្សែងនោះអាហ្នឹងគឺជាសញ្ញាប្រកបប្រជាណាបាទហើយມືទៅបៃផ្សែងឥន្ទនុហ្មងភ្លើងឥន្ទនុហ្មងអាហ្នឹងខ្លាំងហើយហ្នឹងហើយមើលកាន់លៃច្បាស់នៅពេលយប់ងាយទៅទូរោងពលឺអាងាយទៅទូរោងពលឺនោះក៏ជាសញ្ញាប្រកបប្រជាដែរណាហើយត្រូវការភ្លើងច្បាស់ហ្នឹងក៏វាអញ្ចឹងដែរណាហើយបដូរវែនតាយើងយប់មើលពណ៌ទៅវាអ៊ីវទៅអ៊ីវទៅស្អាបទៅស្អាបទៅມັນនឹងថាពណ៌មួយណាពណ៌ស្អីក្ហមខៀវມັນនឹងអីវាមើលទៅល បាទអ៊ីយតៅអ៊ីតៅណាយើងនិយាយពីមូលហេតុសួរថាចុះអាផ្្នែកឡើងបាយមូលហេតុអីមូលហេតុអីបាទនាំឲ្យផ្្នែកឡើងបាយណាណយបាយផ្្នែកណាឃើញណាអាខាងកណ្ដុងអាកណ្ដុងនោះបើតើជាសស្គូហ្នឹងណាមូលហេតុអីបាទមូលហេតុអាហ្នឹងវ័យចាស់ជរាតែចាស់ទៅទៅអញ្ចឹងហើយហ្នឹងបាទវ័យចាស់ជរានេះជាជាវ័យមួយដែលត្រូវរងជំងឺច្រើនណា អឺមនុស្សយើងបើគិតឲ្យដិតដល់ទៅមានអីឈ្មោះហ្នឹងណាមានភ្នែកខូចភ្នែកមានកាពះខូចកាពះមានថ្លើមខូចថ្លើមចឹងណាមនុស្សយើងនេះឈ្មោះហ ਾਇ គ្រប់តែជំងឺហ្នឹងអីរាប់រយរាប់ពាន់ជំងឺអាហ្នឹងមានខ្លួនតែមួយផងបើមានខ្លួនពីរឈ្មោះហ ਾਇ ខ្លួនពីរទៀតបាទមានខ្លួនបីឈ្មោះខ្លួនបីចឹងណាសិនតែរឿងទុកឲ្យទាំងអស់បាទសិនរឿងទុកទាំងអស់ណាខ្ញុំចាំបញ្ជាក់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងហើយបានថានៅក្នុងគោលការណ៍សុខភាព យើងកើតមកហើយហ្នឹងយើងគួរតែមានការយល់ដឹងខ្លះបើសិនយើងអត់ដឹងសរូទេមកអាហ្នឹងអត់បានព្រោះធ្នាក់បាទធ្វើម៉េចអាហ្នឹងដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងថាកុំអោយកើតទៀតទេមកពួកកើតមកនឹងមានទុកហ៎ហើយទុករອບផ្លិចណារອບរອບខ្សែទុករອບខ្សែរອບលៀនទុកឃើញទេបាទដូចខ្ញុំនិយាយលេងសើចតែមានខ្លួនមួយទុកប៉ុណ្ណឹងមានខ្លួនពីរទុកពីរខ្លួន3ទុក3ហើយក្នុងខ្លួនហ្នឹងទុក អឺឥឡូវយើងមើលមើលឥឡូវមិនប្តីមានប្រពន្ធប្តីឈ្មោះប្រពន្ធឈ្មោះទៅទុកតែមិនមិនតែឈ្មោះតែប្រពន្ធឈ្មោះរបស់ប្តីតែឈ្មោះទាំងអឺយើងនឹងទៀតហ្នឹងអញ្ចឹងហ្នឹងបានន័យថាទៅមើលថែអីចឹងទៅអាហ្នឹងទៅមិនវិញអញ្ចឹងអញ្ចឹងហើយបានថាដើម្បីដោះអាបញ្ហានឹងខ្លះបនស្រាលបន្ទុកខ្លះអាហ្នឹងមានតែយើងចេះដឹងទេរៀនសូត្រចេះដឹងទៅជួយបានខ្លះ បាទបើយើងអត់ដឹងដមអានោះសេរ៉ូវ៉ែនតាឆប់ហើយអានឹងគឺគ្មានអ្នកណាជួយអ្នកណាទេវាទៅតែទាំងអស់គ្នានឹងឯងណាហើយរលុយមកដើម្បីតែឈឺនឹងឯងណាបាទអញ្ចឹងមូលហេតុដែលនាំឲ្យឡើងបាយភ្នែកឬក៏ភ្នែកឡើងបាយដោយសារវ័យចាស់ណាអឺទី2ទៀតមានរបួសដែលប៉ះពាល់ដល់កញ្ចក់ភ្នែកបាទមានរបួសណាមានរបួសដែលប៉ះពាល់ដល់កញ្ចក់ភ្នែកបាទអាហ្នឹងអាហ្នឹងមិនសូវទេបើគាត់ថា បើសិនមានបញ្ហានឹងយូយូក៏ខូចភ្នែកដោយសារឡើងបាយណាប៉ុន្តែគាត់ថាវាមិនសូវទេវាច្រើនដល់វៃចាស់ជូរានឹងវាទៅអញ្ចឹងហើយនឹងមានជំងឺទឹកនោមផ្អែមនេះអាជំងឺទឹកនោមផ្អែមនឹងមានបកហើយមានជំងឺច្រើនណាស់ជំងឺតែកតងភ្នែកមានពីរមានភ្នែកឡើងបាយមួយមែនមានអាទឹកដកបាតភ្នែកដែលខ្ញុំអត់ទាន់និយាយទៅតិចទៀតយើងនិយាយពីទឹកដកបាតភ្នែកភ្នែកឡើងបាយនឹងមួយទេ ណែដែលបកអយភ្នែកឡើងបាយដល់ទី2គឺទឹកដក់បាតភ្នែកហាយទឹកនោះប្អែមណាព្រោះអាជំងឺនឹងទាញគេទាញឯងអានឹងថ្ងៃក្រោយទាញឯងទៅអោះມັນថារឿងជំងឺអីជំងឺអីតែប៉ណ្ណោះតែកតុងភ្នែកមាន2នឹងធំធំមានជំងឺធំធំ2នឹងដែលបែបប៉ុណ្ណឹងទឹកនោះប្អែមណាបាទអញ្ចឹងទី2នេះជំងឺទឹកដក់ប្អែមនឹងក៏បកអយភ្នែកឡើងបាយហើយមួយទៀតអាចបណ្ដាលមកពីសែនណាសែនតអខ្នេប៉ណ្ណោះវាភាកតិចអានឹងមិនចាប់បាក់សែនមានតែមកនោះតែយូរទៅមានណា បាទហើយឥឡូវនេះកាន់កាន់កាន់តែឆាប់មានទៀតដល់ផ្នែកឡើងបាយហ្នឹងហេតុអីបានកាន់តែឆាប់មានកាន់កាន់តែឆាប់កើតជំងឺហ្នឹងទៅហេតុអីពីព្រោះវាតេកតងនឹងជំងឺក្នុងរាងកាយយូរច្រើនដោយចិត្តដំណោបឯមហ្នឹងមួយដោយអ្នកអ្នកអាពលឺអស់ហ្នឹងឃើញណាអាពលឺអស់ហ្នឹងឯងដូចជាឥតិពលទៅអោយខូចអាអា lens កោតកញ្ចក់ហ្នឹងបាទវាវាធ្វើអោយពពុះបន្តដំណមប្រូតេអ៊ីននៅប្រើស្រីភ្នែកកញ្ចក់ភ្នែកហ្នឹងគឺដួលរលំទៅជាបាយហ្នឹងឯងឃើញណា បាទអញ្ចឹងឥឡូវខ្ញុំឆាប់មានទៀតផ្នែកឡើងបាយមិនដូចមុនមុនថាចាស់ចាស់វ័យ60 70អីយ៉ាងម៉េចឥឡូវអត់ទេតា40 35អីហ្នឹងតើស្រួលបាយផ្នែកបាត់ណាដោយសារអីដោយសារពលឺអស់ហ្នឹងហើយពលឺអស់ហ្នឹងយើងទទួលរងតាំងពីក្មេងមកណាអញ្ចឹងបាត់តាក្មេងចំនួនក្រោយក្រោយនេះនឹងខូចផ្នែកកាន់តែខ្លាំងឃើញអ្នកតាមមិនតនឹងអីពាក់វ៉ាន់តាអស់បាទអញ្ចឹងមូលហេតុដែលនាំឲ្យកើតផ្នែកឡើងបាយដោយសារវ័យចាស់ជរាហ្នឹងគឺយើងគេចបំផុតទេតាចាស់ហើយគឺវាទៅអញ្ចឹងឯងណា ហើយមានរបួសឆ្នាំដែលប៉ះពាល់កញ្ចក់ភ្នែកបាទនឹងវាភាកតិចដែរកម្រហើយមានជំងឺទឹកនោមផ្អែមនេះក៏ធ្វើឲ្យប៉ះពាល់ទៅដល់ភ្នែកឡើងបាយនឹងដែរហើយនឹងបណ្ដាលមកពីហ្សេនអីក៏អាចចឹងដែរប៉ុន្តែធំធំពីគឺដោយសារតូវវិច្ឆាចូរៀននឹងជំងឺទឹកនោមផ្អែមណាបាទចឹងនេះជាការបង្ហាញពីខ្ញុំបាទតកតងទៅនឹងមូលហេតុឥឡូវចូលទៅដល់សំនួរណត់ចូលដល់មូលហេតុសំខាន់នៃពញ្ញុលលំអិត ហើយឲ្យបានជាមនុស្សចាស់តែងតែកើតជំងឺផ្នែកឡើងបាយមនុស្សចាស់នេះគេចអត់ផុតទេណាគេចអត់ផុតទេ100%ហ្នឹងគឺថាសឹងទៅ95%ហើយមិនតែរឿង95%ទៅទៅទាំងអស់ហ្នឹងឯងបើ100%ហ្នឹងឯងគាត់តែមុនតែក្រោយគាត់តែអ្នកខ្លះវាធ្ងន់ធ្ងរនៅត្រឹមអាយុ50ចឹងទៅអ្នកខ្លះធ្ងន់ធ្ងរដល់អាយុ55ចឹងទៅអ្នកខ្លះរួយខ្លួនដល់60អីចឹងទៅអ្នកខ្លះរួយខ្លួនដល់ដល់70 80អីចឹងទៅប៉ុន្តែនៅតែមានបញ្ហាគាត់នៅវាមិនធ្ងន់ វិញដល់ប្រិលប្រិលអីចឹងដែរគាត់មិនដឹងគណណាយាយដល់មិនរួចឯខ្លួនហ្នឹងបាទយាយចាំទៅតែមិនរួចទេតោះល្អអស់ជីវិតដល់លីងមកបាទអូលែងមានភ្នែកឡើងបាយហ្នឹងតោះអស់ជីវិតដល់លីងមានអីទៀតចប់ភ្នែកក៏គ្មានតែអត់មានភ្នែកហ្នឹងមានអីឡើងបាយទៀតណាអានឹងចាំមកពយលយល់ចឹងណាឥឡូវយើងមើលមូលហេតុ មូលហេតុចំបងដែលកើតជំងឺភ្នែកឡើងបាយអញ្ចឹងមូលហេតុរបៀបម៉េចណាហេតុអ្វីបានណចាស់ចាស់តាំងតើកើតជំងឺភ្នែកឡើងបាយកញ្ចក់ភ្នែកបង្កើតឡើងដោយប្រូតេអ៊ីនសម្រាប់រក្សាភ្នែកឲ្យភ្លឺច្បាស់ដូចខ្ញុំនិយាយអញ្ចឹងថា AA Alanine ហ្នឹងវិសងលិះក៏ Lens Lens ហ្នឹងអានៅក្នុងកញ្ចក់ធំហ្នឹងអាកញ្ចក់តូចដែលជួយបង្រួញពន្លឺហ្នឹងវាប្រៀបដូចកៅយឺតអាហ្នឹងអាហ្នឹងប្រៀបដូចកៅយឺតអញ្ចឹងណាសម្រាប់ទាញពន្លឺមកទាញរូបភាពមក ហើយបញ្ជូនទៅក្រៅណាដើម្បីឲ្យក្រៅនេះកាកដំណីរូបភាពទៅវិញទៅមកអញ្ចឹងឆ្លោះជាធម៌ជាតិរបស់មនុស្សយើងអញ្ចឹងអញ្ចឹងអា lens ហ្នឹងឬអាកញ្ចក់ហ្នឹងគឺថាវាបង្កើតឡើងដោយ protein ណាដោយ protein ប៉ុន្តែនៅពេលដែលយើងចាស់ទៅ protein នេះក៏ដួលរលំទៅចូលគ្នាហើយចាប់ដើមក៏កើតទៅជាពពកណាបាំងណាហៅថាបាយភ្នែកឃើញទេ បងនៅនៅល្អចឹងវាអត់តទេបណ្ដុំប្រូតេអ៊ីនហ្នឹងចំនួនប្រូតេអ៊ីននៅនៅកន្លែងអាកែវហ្នឹងវានៅថ្លាវាអត់តអីទេណាបើដល់ពេលយើងចាស់ទៅចាស់ទៅហ្នឹងគឺបណ្ដុំប្រូតេអ៊ីនហ្នឹងវាអត់វាអត់នៅល្អគឺថាវាបាក់ចូលគ្នាទៅណាវាបាក់ចូលគ្នាដល់បាក់បចូលគ្នាទៅវាកើតទៅជាបាយទៅជាពណ៌សវាអត់នៅថ្លាណាវាទៅជាពណ៌ស ឃើញនេះឯដល់ពណ៌សបាំងពលືបាត់ហ្នឹងពលືចូលមករូបភាពចូលមកមានមានមានឆ្លងកាត់ឯណាផុតឆ្លងដែរអូមណា100ពលືអញ្ចឹងទៅឆ្លងបានត្រឹមតាអឺ10 20%អញ្ចឹងទៅវាមើលមិនច្បាស់ឃើញនេះវាទៅខាងក្រោយមើលមិនច្បាស់ឃើញណាអញ្ចឹងហើយបានបានផ្នែកឡើងបាយនេះវាយូរទៅយូរទៅបើកាលណាអាបំដុំប្រូតេអ៊ីនរបស់កាចក់នឹងគឺថាវាដួលរលំបច្ចូលគ្នាទាំងស្រុងទៅជាបាយក្រាស់ខ្មឹកអានឹងគឺ គឺមើលលេងឃើញឡើងងឹតឆឹករបស់ឡើងងឹតឆឹកមកណាបាទអានឹងអានឹងចង់ពន្យល់ជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងហើយថាឲ្យយល់ឲ្យយល់រឿងហ្នឹងឲ្យច្បាស់ណាបាទអញ្ចឹងកញ្ចក់ភ្នែកបង្កើតឡើងឬក៏ថា lens ហ្នឹងកែវហ្នឹងកែវឬក៏ថាកញ្ចក់ក៏បានកែវក៏បានបើឲ្យយល់ណាទៅច្រឡំកែវថាតំមូលតាមភ្នែកតំមូលមែនទេអានឹងមែនទេគេហៅគោលនីទេ lens ហ្នឹងសំខាន់អា lens ហ្នឹងបាទអាគោលនីក៏សំខាន់ដែរបើមិនគាត់ កាជក់ភ្នែកបង្កើតឡើងដោយបណ្ដុំប្រូតេអ៊ីនសម្រាប់រក្សាភ្នែកឲ្យភ្លឺច្បាស់ប៉ុន្តែនៅពេលដែលយើងចាស់ទៅនេះតែចាស់ហើយបណ្ដុំប្រូតេអ៊ីនហ្នឹងគឺថាវាចាប់ដើមដួលរលំចូលគ្នាដល់ដួលរលំចូលគ្នាទៅវាចាប់ដើមក៏កើតទៅជាក្រាស់ណាទៅជាជាជាប្រូតេអ៊ីនដែលអត់មានគុណភាពតទៀតណាទៅជាប្រូតេអ៊ីនដែលឡើងមានឡើងមានសមត្ថភាពតទៀតវាទៅជាក្រាស់ហើយដល់ក្រាស់ទៅគឺបាំងពលືហ្នឹងមិនដូច្នេះដូចជាពពកចឹងណា ចឹងបាំងហើយថាបាយភ្នែករយៈពេលយូរទៅបាយនេះកាន់តែកាន់តែធុំទៅធុំទៅបាំងពលឺរហូតដល់មើលឃើញឃើញអាហ្នឹងបើຕົកយូរទៅយូរទៅវាចេះទៅទៅហើយបាទបណ្ដុំប្រូតេអ៊ីនហ្នឹងឡើងឡើងមានសមត្ថភាពអឺគុណភាពទៀតហើយគឺថាវាចេះទៅបាំងទៅហ្មងទៅអញ្ចឹងភ្នែកមើលឃើញហើយឃើញណាបាទហេតុផលធុំធុំពីរយ៉ាងដែលបកឲ្យបណ្ដុំប្រូតេអ៊ីនហ្នឹងដួល ណ៎ទីមួយគឺតែកតងខ្វះប្រូតេអ៊ីនណែដែលជួយតុបស្កាត់ការដួលរលំយើងយើងធម្មតាបណ្ដុំប្រូតេអ៊ីនហ្នឹងកាលណាចាស់ទៅវាស្ឹករិចរើបាទកាលណាចាស់ទៅវាស្ឹករិចរើអាហ្នឹងវិញมันដូចយើងនៅក្មេងទេកុំថាឡើយប្រូតេអ៊ីននៅនឹងកៅុភ្នែកហ្នឹងនៅកញ្ចក់ភ្នែកហ្នឹងសូម្បីតែនៅកឡែងផ្សេងៗក៏វាត្រូវដួលដែរប៉ុន្តែអាកឡែងហ្នឹងដែលត្រូវដួលខ្លាំងជាងគេជាពិសេសចាស់ទៅហ្នឹងណែដែលត្រូវដួល ពេលព្រោះហើយតែវាតើដួលខ្លាំងពីព្រោះយើងមួយថ្ងៃមួយថ្ងៃយើងមើរាប់លៀនមើមើតាំងពីកើតមករហូតដល់តាំងពីបើកភ្នែកមករហូតអឺដល់វ័យឆ្នះនេះយើងមើប្រហែលលៀនប្រហែលកោតមើមើពលឺទៅទទួលរងប្រហែលលគ្លែពេលដេកលគ្លែពេលដេកឃើញណាបាទអឺពេលដេកមិនយើងអត់មើ ហ <Gã> ើយ okay? ប right like right ើតាភ្ញាក់ឡើងមើលរហូតមិនចឹងហ្នឹងហើយយកបើមើលរហូតមិនខូចអាបណ្ដុំប្រូតេអ៊ីននេះជាពិសេសទៅទួលរងទៀតទៅទួលរងនៅផលប៉ះពាល់ពីវត្ថុធាតុផ្សេងផ្សេងនេះជាពិសេសពលឺដែលយើងនិយាយខាងក្រៅមកឃើញណាអឺរឿងអីដែលវាមិនមិនសឹករីជរិលនៅប្រូតេអ៊ីនហ្នឹងហើយអាប្រូតេអ៊ីនពីខាងក្រៅក្នុងចំណីอาหารនេះ វាទៅជួយទំនប់បំរុងប្រូតេអ៊ីននៅខាងក្នុងណាទាំងនៅនឹងកាចក់ភ្នែកនឹងផងទាំងនៅនឹងកលែងផ្សេងផ្សេងនៃរាងកាយយើងផងបន្តិចយើងអត់មានផងយើងយើងមានបានប្រូតេអ៊ីនអីទៅជួយកើតមួយថ្ងៃមួយថ្ងៃឃើញណាអញ្ចឹងអារឿងភ្នែកឡើងបៃតងក៏ក៏ពាក់ព័ន្ធទៅនឹងសារធាតុចិញ្ចឹមនៅក្នុងរាងកាយនឹងដែរឃើញទេហើយយើងមានបានបានបានអាសារធាតុចិញ្ចឹមអីនៅក្នុងរាងកាយនឹងរងអីអាចផងនឹង ណ៎មន្តារឿងជំងឺភ្នែកឡើងបាយឯងជំងឺអីផ្សេងក៏វាដួលរលំតាមហ្នឹងដែរណ៎ហើយដូច្នោះហើយការស្វាស្វែងរោសារជាតិបំពន់ល្អល្អយកมาដាក់ដើម្បីជួយភ្នែកហ្នឹងគឺថាយើងត្រូវតែធ្វើយើងត្រូវតែធ្វើអាហ្នឹងបើចង់ការពារកុំឲ្យកើតបើចង់ការពារកុំឲ្យវាដួលរលំឆាប់ពេកណ៎ហើយកិច្ចការផ្សេងផ្សេងទៅប៉ះពាល់ភ្នែកណ៎អាហ្នឹងយើងត្រូវធ្វើប៉ុន្តែឥឡូវគ្រាន់តែបញ្យលយល់សិនណ៎បញ្យលជាជាលំអិតឲ្យយល់សិនណ៎ អញ្ចឹងគឺបំដុំប្រូតេអ៊ីនណាអាសណាអាសកលែងបាយហ្នឹងគឺបំដុំប្រូតេអ៊ីនអង្កាលវានៅមានគុណភាពវានៅថ្លាប៉ិនដល់ពេលវាបាត់បង់គុណភាពវាបាក់រលំចូលគ្នាវាទៅជាសសស្គូនៅទៅសសស្គូឃើញទេបាទទៅសបាទណាហ្នឹងអញ្ចឹងហេតុផលធំធំពីរដែលវាធ្វើយើងប៉ះពាល់ខូចអាហ្នឹងណាគឺខ្វះសារបំដុំប្រូតេអ៊ីនដែលជួយទំនុកបំរុងអាប្រូតេអ៊ីននៅនៅកញ្ចក់ភ្នែកហ្នឹងវាខ្វះអាហ្នឹងខ្លាំងពេក ហើយចាស់ទៅខ្វះហ្នឹងហើយយើងមិនដដែលបានបំពេញអីផងហ្នឹងឃើញទីទីប៉ះពေါက်និងពលឺយូពេកណាដូចពលឺពលឺថ្ងៃពលឺភ្លើងពលឺនេះទូរស័ព្ទពលឺអឺកុំព្យូទ័រណាពលឺឡានពលឺម៉ូតូអ oi ពលឺប៉ះអត់ភ្នែកទាំងអស់ហ្នឹងឯងហ្នឹងហើយមើលមើលប៉ះពីកើតមករហូតដល់ចំណាស់ហ្នឹងមិនប៉ះរហូតនេះយ៉ាងរឿងអីដែលវាមកខូចអាមណ្ឌំប្រូតេអ៊ីនហ្នឹងណាប្រពោះគេហៅថា ultra wireless light ហ្នឹងពលឺអឺ UV ហ្នឹងឃើញណាវាប៉ះហ្នឹងដល់ប៉ះទៅវាវាវាខូចណាហ្នឹងវាខូចបដើបដើអីចឹងអញ្ចឹងហើយបានថាវាត្រូវតែខូចនៅរឿងចាស់ចាស់ហ្នឹងណាកិច្ចមិនសូវផុតទេព្រឿងការខូចភ្នែកណាដោយប៉ះបល់ទៅដល់កញ្ចក់ភ្នែកនាំឲ្យឡើងបាយភ្នែកហ្នឹងគឺថាគ្មានកិច្ចផុតទេគ្រាន់តែខ្លះគាត់វាស្រាលខ្លះវាធ្ងន់ប៉ុណ្ណាបើកិច្ចផុតម្ងមិនផុតទេ មានអ្នកណាកិច្ចផុតទេណាតកតងសម្រាប់តែពេទ្យហ្នឹងក៏ត្រូវតែទទួលរងដែរដូចតែគ្នាហ្នឹងបាទដូចតែគ្នាបាទអញ្ចឹងនេះជាការបង្ហាញរបស់ខ្ញុំបាទដើម្បីឲ្យបងប្អូនយល់ហើយយល់ហើយយើងរោគវិទ្យានៃការដោះស្រាយណាយល់ហើយរោគវិទ្យានៃការដោះស្រាយឬក៏ទប់ស្កាត់ឃើញទេឥឡូវចូលដល់របៀបព្យាបាលសួរថាតើត្រូវប្រើព្យាបាលជំនឿភ្នែកឡើងបាយហ្នឹងត្រូវព្យាបាលរបៀបម៉េចដើម្បីឲ្យវាល្អតើព្យាបាលរបៀបម៉េចដើម្បីឲ្យវា វាវាវាលកណាស់បើបាយភ្នែកនេះមានលក្ខណៈធុំហើយហើយអឺធុំដុំហើយបាំងមើលឡើងឃើញហើយអាហ្នឹងអាហ្នឹងគឺមានរបួសកាត់ហ្នឹងឯងណាអត់អាចធួអីកើទេណាបើស្ិនក្នុងករណីបាយនឹងធុំហើយណាដូចជាក្នុងរូបភាពបង្ហាញអាហ្នឹងរបួសកាត់ហើយណាអត់ឲ្យទៅរួចទេណាដូចដូចបញ្ជាក់ពីខាងដើមទីអញ្ចឹងបាទ แหน่ដូចដូចដូចធ្ងន់ធ្ងន់ចេះចេះហើយแหน่មើមិនម៉េចម៉េចវះកាត់ហ្នឹងហើយវះគេទៅធ្វើម៉េចម៉េចបើវះទៅធ្វើគេទៅចោះចូលតាមអាក 𝐞 ចក់កឹងក្រៅហ่าបក 𝐞 ចក់ចូលទៅកឹងក្រៅហើយគេទៅបកអានឹងចេញមកแหน่ទៅបកអាកន្លែងដែលនឹងនឹងចេញអាអាកន្លែងសហ្នឹងแหน่កន្លែងសហ្នឹងបកចេញមកឃើញแหน่បកបកវាចេញអស់បាទ បาะឲ្យដាក់កែវថ្មីចូលកែវកែវកែវសព្វប្រិមិត្តណាប៉ណ្ណិគេវោះភ្នែកវោះអីវិញច្បាស់មើលច្បាស់មើលប៉ណ្ណមានកែវគេដាក់ឲ្យត្រូវមែនជាដាក់ដែរណាអាហ្នឹងបច្ចេកកវិជ្ជារបស់ប៉ែតភ្នែកហ្នឹងគេគេដឹងហៃណាមានវិធីហ្នឹងឯងបើមិនក្នុងករណីវាធ្ងន់ពេកហើយគឺត្រូវតែវះចេញវះចេញដាក់កែវដាក់កែវប៉ុណ្ណឹងដាក់កែវសព្វប្រិមិត្តណាគេវោះភ្នែកវោះអីតែត្រូវដែរហ្នឹងមកខាងនោះគេចូល 4500ដុល្លារឯណែបកហ្នឹងហើយបើតែអ្នកខ្លះបកហើយក៏ភ្លឺល្អចឹងអ្នកខ្លះក៏កៅនឹងខូចគុណភាពនឹងងឹតទៀតទៅក៏មានដែរបបារឿងច្រើនណាស់បាទបាទអ្នកខ្លះបកដាក់កៅហើយភ្លឺចេះប៉ុន្តែបានហ្នឹងខូចគុណភាពកៅទៅទៀតអញ្ចឹងវាស្賴លើគុណភាពកៅទៅទៀតបាទបាទរឿងវាច្រើនណាស់បាទនៅលែងឃើញប៉ុន្តែគាត់ណបញ្យលជូនអញ្ចឹងបញ្យលជូនថាបើសិនក្នុងករណីនៅវាបាយនឹងវធំពេកហើយ ណាបាយនឹងវធំពេកហើយហើយវាមើលដល់ថ្នាក់លែងឃើញហើយអានឹងអានឹងគឺមានផ្លូវវះកាត់ហ្នឹងទេដូចខ្ញុំនិយាយអញ្ចឹងណាផ្លូវបកអានឹងគេហៅបកផ្នែកឬវះកាត់ក៏បានដែរថាថាភាសាមួយណាក៏បានដែរណាគេហៅថា category surgery ភាសាអង់គ្លេស category surgery អានឹងមានតែយើងបកអញ្ចឹងហ្នឹងបកយកចេញអាអាបាយបាយនៅកន្លែងលែងក 𝐞 ចទៅបកចេញឲ្យស្អាតទៅណាហើយវាតេកតងទៅនឹង អឺធម្មតាយើងវីនឹងទៀតហើយធម្មតាត្រូវមានជំងឺអីផ្សេងផ្សេងហ្នឹងក៏ពិបាកដែរតើទៅរកមានជំងឺបេះដូងជំងឺលិឈាមអីក៏ក៏មិនសូវល្អធម្មតាទៀតណាបាទអញ្ចឹងនឹងចង់បច្ចៈជូនប៉ុន្តែបើសិនក្នុងករណីភ្នែកបាយនោះវានៅតូចតាចនៅនៅមិនតន់មិនតន់មើលឃើញជាដុំសអទេណាគ្រាន់តែថាយើងមើលទៅរៀងព្រិលព្រិលមិនសូវល្អទេណាអាហ្នឹងបើសិនក្នុងករណីដែលมันចង់បកมันចង់ ងន់ធ្ងោអានឹងយើងប្រើប្រាស់ហើយប្រើត្រូវធ្វើម៉េចយើងប្រើប្រាស់ផលិតផលផលិតផលដែលត្រូវប្រើប្រាស់ហ្នឹងគឺថាផលិតផលដែលដែលជាអាហារបំពេញពីព្រោះដូចខ្ញុំពន្យល់ជូនអញ្ចឹងថាអាក alé ញកៅភ្នែកហ្នឹងអានឹងវាជាបណ្ដុំរបស់ប្រូតេអ៊ីនអញ្ចឹងយើងត្រូវរកប្រូតេអ៊ីនត្រូវរកប្រូតេអ៊ីនដើម្បីទៅទុបតុលកុំឲ្យវាបាក់រលំណាកុំឲ្យវាបាក់រលំទៅពេលក្រោយទៀត ណ៎អញ្ចឹងចូលថាតើផលិតផលអីគួរប្រើផលិតផលនេះ ஸ்ப ីរូរីណាម៉ាកាអីចឹងអាហ្នឹងម្យ៉ាងវាមានសារជាតិវីតាមីន A នៅក្នុងហ្នឹងផងហើយវីតាមីនប្រូតេអ៊ីននេះមកកណោក្នុងហ្នឹងសម្បូរណាស់បើសិនបានប្រើជាប់លាប់នៅក្នុងករណីល្មមហ្មងវាជួយបានវាទុកមិនអោយវាធ្លាក់មុខទៀតទេណ៎ប៉ណ្ណឹងមិនមែនប្រើថ្មីថ្មីភ្លាមភ្លាមទេណាប្រើយ៉ាងតិចក៏4 5ខែទៅ6 7ខែមួយឆ្នាំអីចឹងទៅហើយប្រើឲ្យដល់កម្រិតមែនទែនអាហ្នឹងវាទុកមកវិញហ៎ វាទប់អត់អោយអានេះចង់និយាយថាក្នុងករណីបាយភ្នែកហ្នឹងវាស្រាលបាទការសិក្សាស្រាវជ្រាវរបស់ជប៉ុនគេរកឃើញខ្លាំងអាបាយភ្នែកប្រើប្រាស់ Spiroulina ហ្នឹងគឺល្អណាណាប៉ុន្តែស្រាលទេបើធ្ងន់តើអត់រួចដូចគ្នាអញ្ចឹងណាអានេះចង់វិជ្ជយូរអញ្ចឹងបាត់ថា Spiroulina Maca ហ្នឹងគឺថាគេចាំបាច់ត្រូវប្រើណាគេចាំបាច់ត្រូវប្រើអាហ្នឹងជាផលិតផលម៉េណាភ្នែកភ្នែកបាយភ្នែកប៉ុន្តែចង់និយាយថាក្នុងករណីស្រាលទេបើធ្ងន់តើអត់បានទេបើដល់ថាបាំងលង្កឹតមើលឡើងឃើញហើយអា បាទត្រូវបកណាបាទហើយតែបើសិនក្នុងករណីស្រាលស្រាលអានឹងអត់អីទេប៉ិនយូរដែរអញ្ចឹងបានខ្ញុំចេះតែណែនាំពញ្ញុលថាគួរតែប្រយ័ត្នហើយសម្រាប់អ្នកដែលមិនចង់ខូចភ្នែកសម្រាប់អ្នកដែលមិនចង់បាយភ្នែកអ្នកនៅនៅវ័យចាប់ពី35ឡើងហ្នឹងគួរប្រយ័ត្នហើយប្រយ័ត្នដល់កម្រិតភ្នែកខ្ញុំមកបកមិនតបានប្រៅមិនដឹងយ៉ាងណាយ៉ាងណីទេអូមកបកបានប្រៅវិវោះមិនដឹងយ៉ាងណាយ៉ាងណីទេណាខូចភ្នែកអើព្រោះមួយថ្ងៃមួយថ្ងៃនៅកុំព្យូទ័រហ្នឹង ណ៎កុំព្យូទ័រនៅតែចុះធម្មតាយើងធ្វើការងារវាត្រូវតែអញ្ចឹងណ៎អញ្ចឹងបានថាគួរប្រើប្រាស់ណ៎គួរប្រើប្រាស់ខ្ញុំប្រើម្ដង20 30គ្រាប់មួយថ្ងៃ2ដង3ដងណ៎មួយកំប៉ុងនេះចង់អស់ណ៎មុនហ្នឹងទៅម ਲੇ បហើយនៅសល់ប្រហែលមានទៀតណ៎អស់ទៅបោកហើយណ៎អញ្ចឹងគឺក្នុងករណីស្រាលណ៎មិនទាន់ទៅជាធ្ងន់ទេអាហ្នឹងគឺយើងអាចជួយបានបើណ៎ក៏ត្រូវបកកាត់ការពេលហើយមួយទឹកជៀសវាង នៅការប៉ះពាល់នៅនៅនៅពលឺថ្ងៃតទៅទៀតពលឺតទៅទៀតចង់និយាយថាមិនមែនពលឺថ្ងៃពលឺអីគេថាប៉ណ្ណជាម្សិលអាពលឺចឹងចឹងអាពលឺថ្ងៃវាជាទូទៅយើងតែងប៉ះហ្នឹងទៅក្រៅណាប៉ុន្តែពលឺនេះនិយាយដល់ໃຜថាហាមើលទូរស័ព្ទច្រើនហាមើលកុំព្យូទ័រច្រើនហាមើលទូទោសច្រើនបាទហើយបើសិនទៅចង់ឲ្យភ្នែកល្អវិញសមាធិបើសិនដល់បងបងប្អូនចង់ឲ្យភ្នែកនឹងភ្លឺល្អសមាធិ បាទសមាធិបាត់ភ្នែកដល់បាត់ភ្នែកវាអត់សូវប៉ះហើយម្យ៉ាងយើងខនសិនទ្រេតណាអារម្មណ៍របស់យើងនឹងគឺគឺផ្ចាំងល្អអញ្ចឹងវាវាជួយដល់ភ្នែកហ្នឹងខ្លាំងបាទជួយដល់ភ្នែកហ្នឹងខ្លាំងហ្នឹងបើមិនក្នុងករណីដែលយើងអាចធុះបានណាមិនចង់ឲ្យខូចភ្នែកសមាធិហ្នឹងសមាធិប្រើប្រាស់หาបំពរហ្នឹងហើយកុំឲ្យប៉ះពលឺតទៀតណាកុំឲ្យប៉ះពលឺតទៀតណា បាទហើយជាតិវាងប្រើប្រាស់បពួកឆ្នាំបតក់ភ្នែកដែលឈឺភ្នែកឯផ្សេងផ្សេងអាហ្នឹងក៏ឲ្យកើតមានប៉ះពាល់ទៅដល់អាប្រូតេអ៊ីននៅក្នុងកញ្ចក់ភ្នែកហ្នឹងដែរបើសិនយើងបតក់អូម៉ាហើយយើងឈឺភ្នែកយើងបតក់ភ្នែកអាហ្នឹងបើសិនណាវាយូរពេកវាប៉ះពាល់បាទប៉ះពាល់ណាអាហ្នឹងគួរតែយើងមិនគួរប្រើដែរណាជាពិសេសមានជាតិកូកូទីតណាបាទហើយមួយទៀតគ្រົບគ្រងជំងឺណាគ្រົບគ្រងជំងឺអា គ្រាប់ក្រងជំងឺផ្សេងផ្សេងដែលកើតមានដូចជាដំណុំផ្អែមជាពិសេសឬក៏ជំងឺភ្នែកផ្សេងផ្សេងហ្នឹងមែនអឺជុងកាលយើងមានជំងឺហើមភ្នែកឈឺភ្នែកបើអត់មិនសូវមានទេបាទជំងឺហើមភ្នែកឈឺភ្នែកភ្នែកក្ហមហ្នឹងណាបាទអាហ្នឹងកុំអោយកើតញឹកញាប់បើសិនកើតញឹកញាប់អាហ្នឹងក៏វាប៉ះពាល់ដែរទៅដល់ប្រូតេអ៊ីនរបស់កញ្ចក់ភ្នែកហ្នឹងវាវាអាចជួយជំរុញលម្អឲ្យវាឡើងបាយនឹងលឿនណាបាទហើយតកតងជំងឺដំណុំផ្អែមនេះក៏សំខាន់ដែរ ពីគំនិតទឹកដុំផ្អែមនេះវាប៉ះគេទាំងអស់ប្រហូឈាមវាឡើងកាន់តែឈាមវាឡើងវាមកបុកចូលចូលភ្នែកហ្នឹងវាធ្វើឲ្យណោះខូចអាភ្នែកខាងក្រៅនៃភ្នែកទៀតបាល់ភ្នែកហ្នឹងទៅជាទឹកដកហើយអាខាងមុខរសៃឈាមនោមឈាមមកបុកស្ករហ្នឹងបុកទៅខូចអាប្រូតេអ៊ីនហ្នឹងទៀតក៏មានដែរអញ្ចឹងអារឿងទឹកដុំផ្អែមនេះវាជារឿងមួយដែលធ្ងន់ធ្ងរណាស់កាន់តែកើតហើយណាអញ្ចឹងយើងគ្រប់គ្រងអាហ្នឹងឲ្យបានការពៀលកុំឲ្យប៉ះបលឺឈាមវាងប្រាប្រាឆ្នាំបតកបដិបដ គ្រុបក្រងជំងឺទឹកដ ोम ផ្អែមហើយបានត្រឹមត្រូវប្រើអាហារបំពួនបែបធម្មជាតិជាពិសេសណែ Spiroulina Maca ហ្នឹងឲ្យខ្លាំងបផុតបាទប្រើអាពួកណែឲ្យខ្លាំងណែការណែបានប្រើពួកនឹងខ្លាំងហើយអូខេហើយណែសំខាន់អានឹងមួយគេមួយហ្នឹងតែបើមានលក្ខភាពយើងដាក់ផ្សេងផ្សេងទៀតទៅដូចជាវីតាមីន C ដូចជាទឹក Chlorophyll អីចឹងណាអានឹងយើងប្រើតអាចមានខុសរីបាទប៉ុន្តែការប្រើប្រាស់ Spiroulina Maca អត់ចោលពីព្រោះហេតុអីចឹងពីព្រោះអានឹងវាមានសារធាតុដូចជាសារធាតុវីតាមីន A protein ហើយនិងវីតាមីនជាមួយចំនួន豊富ដែលវាជួយដល់ភ្នែកហ្នឹងណាបើសិនយើងមានភ្នែកបាយហ្នឹងបន្តិចបន្តួចទុកស្កាត់វាឲ្យទៅមុខបានណាហើយវាអាចថយមកវិញហើយអនុវត្តនគរការសុខភាពដូចខ្ញុំបាននិយាយអញ្ចឹងបើសិនមានពេលវេលាអាចធ្វើកិច្ចការសមាធិទៀតអាហ្នឹងកាន់តែល្អទៀតហើយភ្នែកល្អបំផុតហើយបាទភ្នែកថ្លាបំផុតហើយនៅពេលយើងសមាធិទៅយើងបាត់ភ្នែកអញ្ចឹងអាចមានប៉ះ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 បលអីទេអាចមានប្រើសកម្មភ្នែកភ្នែកខ្លាំងទេឃើញទេ បាទអញ្ចឹងឥឡូវខ្ញុំបាទសូមជម្រាបជូនប៉ណ្ណឹងណាអញ្ចឹងបើសិនក្នុងករណីភ្នែកឡើងបាយនោះវាធ្ងន់អានឹងត្រូវរួចទេគឺទៀមទាការវាកាត់ណាតែបើសិនក្នុងករណីស្រាលឬក៏យើងមានបំងចំការពាជំរឹះដល់អព័តគឺអាហារបំពន់ណាជួយភ្នែកខ្លាំងអាហ្នឹងណាជំរឹះដល់អព័តគឺអាហារបំពន់បាទអញ្ចឹងខ្ញុំបាទសូមជម្រាបជូនប៉ណ្ណឹងតាក់តងទៅនឹងរឿងបញ្ជារបတ်គឺភ្នែកឡើងបាយណា បាទហើយក្រោយមកនឹងមានប្រតិបត្តិផ្សេងផ្សេងយកមកជំរាបជូនបងបងប្អូនលោកតាលាយនឹងឲ្យបានជ្រាបណាជាពិសេសចំណេះដឹងណាបាយភ្នែកនោះបាយយ៉ាងម៉េចហើយមូលហេតុអីបាទវិទៅបាយភ្នែកអញ្ចឹងយើងយល់ហ្នឹងណាជាពិសេសប្រូតេអ៊ីននៅនៅហ្នឹងវិខោចចាស់ទៅវិខោចហើយវិបាស់ពលឺប៉ៃផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងកាពីគឺផលិតផល Spiroulina Maca ណាអានេះលេខ1តោះបាទផ្នែកខាងជំងឺភ្នែកឡើងបាយហ្នឹង សូម្បីជប៉ុនក៏គេណែនាំឲ្យប្រើដែរបាទសម្រាប់ការពីភ្នែកឡើងបាយបាទអញ្ចឹងសូមអគុណហើយសូមជំរាបលាប៉ុណ្ណឹងជួបគ្នានៅឱកាសក្រោយទៀតជាពិសេសពិធីបទជាច្រើនទៀតដែលត្រៀមនឹងយកមកជំរាបជូនបងប្អូនបើកើតចំណេះដឹងបាទ